មកទីនេះ3ដងខ្ញុំចាញ់2ហើយប្រគួតចុងក្រោយខ្ញុំទទួលបានជ័យជំនះដូច្នេះលើកនេះខ្ញុំចង់បន្តជ័យជំនះរបស់ខ្ញុំជាបន្តទៀតលោកលោកស្រីអ្នកកញ្ញាសូមស្វាគមន៍អ្នកប្រដាល់មកពីប្រទេសថៃវាយលើកទី1នឹង My TV ខ្ញុំនឹងយកឈ្នះបានសូមស្វាគមន៍ដល់អ្នកប្រដាល់គុណសេរីនៅសង្វៀនប្រដាល់ CNC សំទុំ My TV រសីកែវដែលការប្រដាល់គឺចាប់ពីម៉ោង6:00-8:00ដល់ម៉ោង10:00យប់បាទរៀងរាល់ថ្ងៃសុក្រលោកអ្នកក៏អាចទស្សនាតាមកញ្ចក់ទូរទស្សន៍ My TV ផ្សាយផ្ទាល់និងទស្សនាតាម My TV Facebook Page ផងដែរយើងចូលដល់ការប្រដាល់គូអន្តរជាតិនៅក្នុងសប្តាហ៍នេះហើយដែលនេះគឺជាការប្រកួតក្នុងប្រភេទទម្ងន់ 63.5 គីឡូក្រាមមុននឹងឈានចូលដល់ការប្រកួតក៏សូមថ្លែងអំណរគុណដល់ Gansberg A Real German Premium Beerគូនេះយើងមានអញ្ញាកណាលនៅក្នុងសង្វៀនគឺលោករៀមកុសលសូមជូនសមាជិកមង្គលក្រហមអាយុ21ឆ្នាំកម្ពស់ 1.65 ម៉ែត្របាត់វិសោតប្រគួតគុណខ្មែរ30ដងឈ្នះ25ដងផ្ដួលគូប្រគួតឲ្យសន្លប់7ដងនិងចាញ់5ដងមកពីក្លឹបប្រដាល់ឃ្លាំងមឿងកីឡាខេត្តពោធិ៍សាត់ដែលមានគ្រូបង្ហាត់គឺលោកសុកវិជ័យលោកលោកស្រីនៅកញ្ញាសូមណែនាំឲ្យស្គាល់អ្នកប្រដាល់ Gansberg Uber Fighter ខេតសៀមរាបប៉ៃវណ្ណាចំណែកបង្គោលខៀវអាយុ22ឆ្នាំកម្ពស់ 1.70 បាត់ពិសោធន៍ប្រកួតនៅលើសង្វៀន65ដងឈ្នះ53ដងព្រួលគូប្រកួតឲ្យសន្លប់15ដងចាញ់9ដងនិងស្មើ3ដងមកពីក្លឹបប្រដាល់តពីថៃឆៃដែលមានគ្រូបង្ហាត់លោកយុទ្ធភូមិត្រគុណយ៉ាងលោកលោកស្រីនៅនេះកញ្ញាក៏សូមណែនាំឲ្យស្គាល់អ្នកប្រដាល់ Gansberg មកពីខេត្ត Roy Ed ប្រទេសថៃកងសយាមតពីថៃឆៃបាទគេថាមាញ់មិញបាទគូទី1គឺបញ្ចប់ទៅត្រឹមតែ2ទឹកតែប៉ុណ្ណោះបាទគឺកីឡាករខនសុខធៀងបាទឈ្នះកីឡាកររឿងឆពុំបាទត្រឹមតែ2ទឹកប៉ុណ្ណោះឥឡូវនេះឈានចូលដល់ការប្រកួតគូអន្តរជាតិបើកឆាកនៅក្នុងកម្មវិធី Gansberg Uber Fighter ដែលជាការប៉ះគ្នារវាងកីឡាករពុយវណ្ណៈនិងកីឡាករកងស្យាមតពីតឆៃបាទជាដំបូងខ្ញុំបាទសូមជួបសមត្ថភាពបង្គោលក្រហមពុយវណ្ណៈអាយុ21ឆ្នាំកម្ពស់ 1.65 ទម្ងន់ 63.5 គីឡូក្រាមធ្លាប់ប្រកួតចំនួន30ដងឈ្នះ25ដងមិនដែលស្មើចាញ់5ដងនិងព្រួយគូឲ្យសន្លប់ចំនួន7ដងមកពីក្លឹបប្រដាល់ឃ្លាំងមឿងកីឡាខេត្តពោធិ៍សាត់ស្រុកកំណើតនៅភូមិកន្ត្រកឃុំស្វាយដង្គមស្រុកសៀមរាបខេត្តសៀមរាបគ្រូបង្ហាត់គឺលោកសុកវិជ័យបាទចំណែកឯបង្គោលខៀវវិញបាទកងស្យាមតបពីតឆៃ
អាយុ22ឆ្នាំកម្ពស់ 1.70 ទម្ងន់ 63.5 គីឡូក្រាមក៏ប្រកួតចំនួន65ដងឈ្នះ53ដងចាញ់6ដងនិងស្មើ3ដងដូចដែលគូឲ្យសន្លប់ចំនួន15ដងមកពីក្លឹបប្រដាល់តភិតឆៃស្រុកកំណើតនៅក្នុងខេត្តរយអែតប្រទេសថៃគូបង្ហាត់គឺលោកយុទ្ធភូមិត្រខុនយ៉ាងនេះគឺជាការប៉ះគ្នាលើកដំបូងរវាងកីឡាករទាំងពីរទាំងកីឡាករថៃកងសៀមនិងកីឡាករកម្ពុជាពុយវណ្ណៈសុទ្ធសឹងតែមិនដឹងពីក្បាច់គុណនិងរបៀបវាយដូចគ្នាអ្នកទាំងពីរទើបតែបានមើលក្បាច់វាយរបស់ខ្លួនរបស់ដៃគូរៀងខ្លួនកាលពីយប់មិញបាទពីម្សិលមិញពេលដែលជួបគ្នានេះគឺជាការជួបគ្នាលើកដំបូងរវាងកីឡាករទាំងពីរយើងមិនតន់ដឹងថាអ្នកណានៅមានប្រៀបជាងទេទាំងពុយវណ្ណៈនិងកងសៀមកងសៀមពីប្រកួតចុងក្រោយឈ្នះ1ចាញ់1បាល់សរុបនេះគឺជាលើកទី4មកទឹកដីកម្ពុជាចាញ់2និងឈ្នះ1នេះគឺជាស្ថិតិរបស់កីឡាករទាំងពីរទាំងពុយវណ្ណៈនិងកងសៀមសៀមមកនេះគឺជាលើកទី4 3លើកដំបូងគឺចាញ់2ឈ្នះ1ឈ្នះលើកឈ្នះដុំកៅដាម្ដងនិងចាញ់ដុំកៅដាម្ដងបាទចាំមើលថាតើការប៉ះគ្នាជាមួយនឹងពុយវណ្ណៈលើកនេះបាទគឺបើកឆាកដូចគ្នាជុកនេះលើកដំបូងតើកីឡាកររូបណានឹងទទួលបានជ័យជំនះបាទគណៈដែលពុយវណ្ណៈក៏បានបោះពាក្យថាគាត់មិនខ្លាចទេដៃគូថៃបាទព្រោះគាត់មកគឺដឹងទៅវាយគណៈដែលកងសៀមគាត់ថាគាត់ធ្លាប់ឈ្នះចាញ់ម្ដងឈ្នះចាញ់ដុំកៅដាម្ដងនិងឈ្នះដុំកៅដាម្ដងបាទដូច្នេះគាត់ថាពុយវណ្ណៈក៏គាត់មិនខ្លាចដែរបាទព្រោះគាត់មកគឺគាត់ចង់ឈ្នះដូចគ្នាដូច្នេះអ្នកទាំងពីរបាទសុទ្ធតែចង់ឈ្នះដូចគ្នាបាទយើងចាំមើលថាតើបាទអ្នកណាគឺជាអ្នកឈ្នះពិតប្រាកដបាទពុយវណ្ណៈឬក៏កងសៀមបាទទឹកទី1បែបនេះបាទគឺមិនទាន់ចេញក្បាច់គុណទេបាទព្រោះអីវណ្ណៈក៏ប្រាប់ពីម្សិលមិញថាក៏សុំពេលស្ទៀបស្ទង់បាទកងសៀមមកទឹកសិនបាទតើខ្លាំងអីតើខ្សោយអីបាទក៏សុំស្ទៀបស្ទង់ថាតែកងសៀមក៏ដូចគ្នាគាត់ថាក្បាច់កីឡាករខ្មែរអត់ខុសគ្នាប្រមាណទេបាទគឺដូចគ្នាស្តៀងគ្នាដូចនឹងកីឡាករថៃចឹងមកស្តៀងគ្នាប៉ុន្តែគាត់ក៏ចង់ស្ទៀបស្ទង់ពុយវណ្ណៈខ្លះដែរថាពុយវណ្ណៈបកកែអីពុយវណ្ណៈបាទថាក៏ខ្សោយខាងអីគឺគាត់សុំពេលមកទឹកដូចគ្នាបាទនេះក៏ទាត់កំដៅសាច់ដុំគ្នាទៅវិញទៅមកតែប៉ុណ្ណោះបាទទាំងវណ្ណៈបាទទាំងកីឡាករកងសៀមតបពីតាឆៃបាទវណ្ណៈក៏ថាក៏សុំតែមកទឹកទេបាទយ៉ាងយូរមកទឹកខ្លះបាទក៏សុំប៉ុណ្ណឹងបាទព្រួយនៅពេលដែលថ្លឹងគីឡូបាទថ្លឹងគីឡូក៏ប្រាប់ថាខ្ញុំសុំតែមកទឹកខ្លះស្ទៀបស្ទង់ដឹងហើយហើយណាមួយគាត់ក៏ធ្លាប់បានឃើញកងសៀមវាយពីមុនមកខ្លះដែរបាទគឺគាត់បានឆែកមើលថាតើកងសៀមបាទរបៀបវាយបែបណាហើយកងសៀមក៏ដូចគ្នាថាធ្លាប់បានឃើញម្នាក់វាយបាទម្ដងពីរដងដែរដូច្នេះក៏មិនលំបាកប្រមាណដែរគាត់ថាមកទឹកដូចគ្នាបាទត្រូវការពេលមកទឹកដើម្បីបាទស្ទៀបស្ទង់បាទចង់ដឹងថាអ្នកណាយ៉ាងណាបាទក្បាច់យ៉ាងម៉េចបាទគឺតែមកទឹកវាដឹងហ่ะបាទអីយូយបាទស្ទៀបស្ទង់ម្នាក់ហ่ะអូសាក់កែងមួយទៅលើដៃគូតាត់ក្រោមខោពីពួយម្នាក់មាត់ឆ្វេងរបស់កងសៀមស្រាលចិលមួយតាត់ឆ្វេងមាត់ស្ដាំខោដាក់ចុះកែងមួយទៅពីពួយម្នាក់ធាក់ស្ដាំខែមួយទៀតអូយបាទកងសៀមធ្លាប់គាត់វាយគឺវាយអត់ថែមតែពួយម្នាក់បាទគាត់ដឹងហើយគាត់ដឹងព្រួយគាត់ថាខ្ញុំដឹងពីចំណុចមួយរបស់កងសៀមបាទកងសៀមគឺវាយមិនដែរថែមបាទធាក់ហើយថយបាទមិនងាយថែមទេបាទដូច្នេះវណ្ណៈគាត់ថាអើអញ្ចឹងខ្ញុំដឹងហើយបាទខ្ញុំដឹងអញ្ចឹងស្រួលបាទវាយមិនថែមទុកឲ្យគាត់ជាអ្នកវាយឲ្យថែមថ្ងៃនេះវណ្ណៈគឺដឹងតែឈ្នះ
បាទព្រួយវណ្ណៈកំពុងតែឡើងបាទឡើងគឺកំពុងតែឡើងសមត្ថភាពខ្លាំងមែនទែនឥឡូវនេះយើងរងចាំមើលទាំងអស់គ្នាថាតើបាទវណ្ណៈអាចបន្តឈ្នះការប្រកួតបាទអន្តរជាតិទី3របស់ខ្លួនហើយទឹកទី4ដូចបាទពីរលើកដំបូងឬក៏យ៉ាងណាបាទបន្តិចនេះយើងនឹងបានដឹងទាំងអស់គ្នាហើយឥឡូវនេះឈានទៅដល់ទឹកទី2ហើយបាទលេងស្ទាបស្ទងហើយបាទដោយគាត់សន្យាគឺលេងស្ទាបស្ទងហើយបាទទាំងវណ្ណៈទាំងកងស្យាមតបិទឆៃអាយ៉ាដាក់ចូលអោបពីពុយវណ្ណៈអោបជាប់អោបជាប់ជង្គង់របស់ពុយវណ្ណៈអោបជាប់ជង្គង់របស់ពុយវណ្ណៈជង្គង់របស់ពុយវណ្ណៈជង្គង់របស់តបិទឆៃជង្គង់របស់ពុយវណ្ណៈជង្គង់របស់ពុយវណ្ណៈបាទកងស្យាមបាទអោបលេងជង្គង់ជាមួយពុយវណ្ណៈវណ្ណៈដើរចូលវណ្ណៈដើរចូលធាក់ស្ដាមពីកងស្យាមដើរចូលអាយ៉ារុះកែងមួយខុសពីពុយវណ្ណៈដើរចូលទាត់ស្ដាមពុយវណ្ណៈទាត់ខុសពេញពីកងស្យាមដើរចូលវណ្ណៈដើរចូលរុះកែងមួយកែងឆ្វេងជង្គង់ឆ្វេងរបស់ពុយវណ្ណៈអោបជាប់អោបជាប់ជង្គង់ស្ដាមជង្គង់ឆ្វេងរបស់វណ្ណៈបាទវណ្ណៈជង្គង់ស្ដាមមួយជង្គង់ឆ្វេងរបស់វណ្ណៈអូយបានពួនជង្គង់លោកកញ្ញាកណាក៏ចាប់ញែកបាទលោកកញ្ញាកណាបាទលោករៀបកសោក៏ពមៀនពុយវណ្ណៈថាអង្គក៏ចាំបាទកំអុកចាំកន្លែងការពារបាទប្រយ័ត្នបាទធាក់ឆ្វេងតត់ឆ្វេងសងវិញតត់ស្ដាមសងរបស់វណ្ណៈដួលកងស្យាមតែងើបឡើងវួយប្រកួតបានដើរចូលវណ្ណៈវណ្ណៈដើរចូលតត់ឆ្វេងពុយវណ្ណៈបាត់ឆ្វេងបាក់ស្ដាមមួយរបស់កងស្យាមឆ្វេងស្ដាមរបស់វណ្ណៈតត់ឆ្វេងតែមួយទៀតបាទមានទាំងភ្នែនមកគ្រប់ក្បាច់តែម្ដងបាត់ឆ្វេងស្ដាមតត់ឆ្វេងរបស់ពុយវណ្ណៈដើរចូលតត់ស្ដាមរបស់ពុយវណ្ណៈដើរចូលពុយវណ្ណៈបន្តដើរចូលតត់ឆ្វេងកាត់មួយពីកងស្យាមហក់ពូកែងមកអូយអត់ត្រូវជង្គង់របស់ពុយវណ្ណៈជង្គង់របស់វណ្ណៈជង្គង់របស់វណ្ណៈបាទបានប្រមាណជង្គង់អូយ5ជង្គង់បាទបាទប្រាំជង្គង់ក៏ត្រូវលោកគ្រាមកសោផ្ទះកណងបាទចាប់ញែកមកកណាសង្វៀនដើរចូលបន្តពុយវណ្ណៈកំពុងតែក្តៅសិទ្ធុំខ្លាំងហើយបាទម៉ាស៊ីនកំពុងតែដើរហើយបាទម៉ាស៊ីនក្តៅហើយដូច្នេះបញ្ឈប់អត់បានជង្គង់ឆ្វេងតត់ក្រោយពីពុយវណ្ណៈអោបជាប់អោបជាប់អោបជាប់ចាក់សោជាប់ហើយរុះកែងមួយពីពុយវណ្ណៈអូយល្អមែនទែនពុយវណ្ណៈម៉ាត់ឆ្វេងស្រាលស្រាលឆ្វេងស្រាលស្រាលគាត់សងវិញពីគាត់ជាម៉ាត់ឆ្វេងសងម៉ាត់ស្ដាប់សងវិញឆ្វេងស្ដាប់អូយល្អមែនទែនបាទដូនអីអូមែនទែនអូយបាទវណ្ណៈវណ្ណៈវណ្ណៈពុយវណ្ណៈកងស្យាមវៃរំដោះពុយវណ្ណៈថែមដៃកងស្យាមវៃរំដោះអស់ជាល្អមែនទែនបាទពុយវណ្ណៈបាទដូនអីហើយដូនអីហើយបាទរុះកែងមួយពុយវណ្ណៈកងស្យាមកងស្យាមវៃរំដោះកងស្យាមតត់ឆ្វេងមួយតត់សងមួយពីមួយណាម៉ាត់ឆ្វេងរបស់កងស្យាមតត់ឆ្វេងខុសវណ្ណៈតត់ស្ដាប់សងវិញដើរចូលគាត់អូយបាទរួចចាប់ដល់ទី2តែម្ដងឥឡូវនេះកញ្ញាក្តៅកំពុងតែរាប់4 5 6ងើបរឿមរួចអូយងើបមិនរួចទេបាទពុយវណ្ណៈបំបែកហើយបាទពីរលើកដំបូងរបស់ខ្លួនគឺព្រោះដៃគូអន្តរជាតិឲ្យត្រឡប់នៅក្នុងទឹកទី4បាទដូច្នេះបាទលើកនេះលើកទី3អន្តរជាតិគឺផ្ដួដៃគូឲ្យត្រឡប់នៅក្នុងត្រង់ទឹកទី2តែម្ដងល្អមែនទែនបាទពុយវណ្ណៈចាំមើលរូបភាពផ្សាយថ្មីម្ដងទៀតតើបាទវណ្ណៈបាទប្រើក្បាច់អីដែលធ្វើឲ្យកងស្យាមតពីតឆៃមិនអាចបន្តការប្រកួតបានបាទបន្តិចទៀតនេះយើងនៅបានឃើញបាទរូបភាពលឿននឹងចាក់មកហើយLet's go!
ធីពិតជាមិនគួរជឿបាទបាទអំបីមិញឃើញថាស្មាតាកោះសយាមគាត់បច្ចេកទេសត្រៀមរងចាំឲ្យបាទធ្វើឲ្យអស់វិចិត្រការពិតគឺវណ្ណៈបានប្រោបច្ចេកទេសបានសម្រេចរបស់គាត់បាទទស្សនិកជនជាទីមេត្រីអញ្ញាកណ្ដាលបានរាប់ដល់10នៅពេលគោះជួងបញ្ចប់ទឹកទី2ទៅហើយតាមរយៈការបោះបង់ការប្រកួតជ័យជម្នះដោយបច្ចេកទេស TKO បានទៅលើបងកោក្រហមបុយវណ្ណាឥឡូវដោយសារសន្លប់លឿនពេកអញ្ចឹងបងប្អូនក៏ចង់ដឹងអំពីថាតើបុយវណ្ណាជាអ្នកណាហើយគាត់ប្រកួតឥឡូវឡើងល្អមែនបណ្ណាណែសុំតិចមកអូនសុំតិចមកបើតាមខ្ញុំដឹងតែប៉ុណ្ណេះខ្ញុំដឹងថាគាត់ជាប្អូនបង្កើតរបស់ពុយណឺនព្រោះមើលរៀងគាត់ស្រដៀងគ្នាឥឡូវចង់ដឹងថាតើជាប្អូនបង្កើតរបស់ពុយណឺនមែនទេបងបាទប្អូនបង្កើតរបស់ពុយណឺនបងឥឡូវបងពុយណឺនទៅណាហើយគាត់នៅសៀមរាបនៅស្រុកស្រែបងចុះគាត់ឈប់បដាល់ហើយមែនទេគាត់ឈប់បងឈប់ដោយសារអីទៅបានជាគាត់ឈប់ព្រោះខ្ញុំឃើញថាពុយណឺនណាគាត់អ្នកមានអញ្ចឹងរៀងអញ្ចឹងគាត់ដោយសារតែគាត់មានគ្រួសារឬក៏គាត់ចង់បង្ករបបអីផ្សេងគាត់មានគ្រួសារដែរគាត់មានគ្រួសារបងប៉ុន្តែគាត់នៅតែស្រាញ់អាជីពបដាល់សប្ដាហ៍ហ្នឹងគាត់ប្រហាត់កូនសិស្សនៅសៀមរាបបែបបងប្អូនខ្លួនឯងផាត់ការពារខ្លួនបងអូត្បិតតែពុយណឿនគាត់អត់បានមកបដាល់ជាផ្លូវការនៅលើសង្វៀនក៏ពិតមែនអឺពុយណឿនបាទឥឡូវនិយាយពីពុយវណ្ណៈវិញម្ដងតើពុយវណ្ណៈខ្លាចជាអ្នកបដាលដោយសារតែបងឬក៏ដោយសារតែចិត្តខ្លួនឯងបងផងចិត្តខ្លួនឯងផងបងហើយនេះបើតាមប្រវត្តិនៅក្នុងដៃខ្ញុំណាពុយវណ្ណៈប្រកួតបាន30ដងទេ30ដងឈ្នះ25ដងឥឡូវឈ្នះលើកទី26ហើយប្រកួតបាន30ដងវ័យអន្តរជាតិតើអីទៅដែលជំរុញឲ្យពុយវណ្ណៈបានឡើងកម្រិតនៃការប្រកួតខ្លាំងដល់ថ្នាក់នេះបាទទឹកចិត្តរបស់ខ្ញុំហើយនឹងមហិច្ឆតារបស់ខ្ញុំអ្នកណាជាមនុស្សសំខាន់ក្នុងការជួយជំរុញឲ្យពុយវណ្ណៈមានបច្ចេកទេសខ្លាំងលឿនដល់ថ្នាក់នេះលោកគ្រូហើយនឹងសិស្សច្បងអូខេត្រូវហើយលោកគ្រូនឹងសិស្សច្បងប៉ុន្តែអាចនឹងមានចង់និយាយថាអ្នកបដាល់ខ្លាំងខ្លាំងណាដែលវណ្ណៈគិតថាខ្លាំងហើយចង់ដូចគាត់ណាមាននៅក្នុងចិត្តខ្លះទេអ្នកណាគេទៅមានតើបងកែរំចង់កែរំចង់គឺជានិមិត្តរូបរបស់ពុយវណ្ណៈហើយគេខ្ញុំឃើញគាត់វាយស្តៀងមែនតាបាទគាត់ចូលវាយឲ្យមានខ្លាចទេបាទអញ្ចឹងថ្ងៃនេះជាការប្រកួតអន្តរជាតិទីប្រមាណហើយរបស់វណ្ណៈទី3ទី3របស់ខ្ញុំលទ្ធផល3ប្រកួតកន្លងមកបូកទាំងលើកនេះគឺសំឡប់ទាំងអស់វ៉ាវសំឡប់ទាំងអស់នឹងមានយើងសំឡប់ដោយសារគេខ្លះទេឬក៏គេសំឡប់ទាំងអស់អត់គេសំឡប់ដោយសារខ្ញុំអូខេនៅសល់2សំណួរទៀតតើអ្នកប្រដាល់ខ្មែររូបណាដែលវណ្ណៈចង់ជួបប្រកួតជាមួយគាត់ជាងគេអត់ដឹងដែរបងឲ្យតាគីឡូប៉ិនដាក់មកវៃទាំងអស់
ចុះអ្នកប្រដាល់ថៃរូបណាដែលពុយបណៈធ្លាប់តាមដានហើយចង់ប្រកួតជាមួយគាត់អត់ដឹងទេបងឲ្យជោគជ័យអូលោកគ្រូគណៈកម្មការគាត់ថាចង់ជួបជោគជ័យទេឲ្យតែថាត្រូវគីឡូហើយមានឱកាសជួបគ្នាខ្ញុំគិតថាគាត់នឹងមានឱកាសពីព្រោះបើតាមមើលមហិច្ឆតាហើយនឹងឆន្ទៈដោយគាត់ដែលបាននិយាយបែបនេះការដើរចូលវាយគូប្រកួតបែបនេះគឺជាអ្វីដែលពុយបណៈកំពុងតែធ្វើឲ្យពិភពគុណខ្មែរកាន់តែចាប់អារម្មណ៍ទៅលើពុយបណៈមានអីនិយាយចុងក្រោយដល់បងប្អូនទេវណ្ណាអរគុណបងប្អូនដែលបានជួយគាំទ្រនាងខ្ញុំហើយនឹងគាំទ្រអស្ចារ្យប៉ែនយ៉ៃបងអត់អីទេណាអរគុណវណ្ណាអរគុណច្រើនដែលបានផ្ដល់បទសភានៅពេលនេះបងប្អូនក៏បានដឹងខ្លះខ្លះអំពីប្រវត្តិរបស់ពុយវណ្ណាបាទយើងនៅសល់ការប្រកួតចំនួន2គូទៀតគឺគុនខ្មែរប៉ះគុនខ្មែរនិង1គូអន្តរជាតិចុងក្រោយទៀតសូមសម្រាប់បន្តិចសិនបាទ